កែវស្តុកបបរអូនហើយនឹងដបជ្រក់បបរអូនក្នុងផ្លែឈើអាយើងកិនផ្លែឈើហើយយើងចកត់ដាក់ចូលកញ្ចប់ឲ្យអូនញ៉ាំទិញមកយូរហើយទិញតាំងពីពេលទិញកៅអីញ៉ាំបបរឲ្យអូនទិញតើគ្នាប៉ុន្តែឥឡូវហ្នឹងទើបតែបានបើកមើលថាវាមានអីខ្លះនៅក្នុងហ្នឹងនិយាយទៅអត់ទាន់បានឆែកហ្មងហើយពេលទិញហ្នឹងក៏អត់បានឆែកមើលអីដែររវល់ភ្លេចទៅឈឹងហ្មងអាអូនខ្ញុំគាត់ចូលចិត្តញ៉ាំផ្លែឈើអញ្ចឹងទិញអានេះមកយើងកិនផ្លែឈើហើយយើងជ្រក់ចូលក្នុងកញ្ចប់ហ្នឹងឲ្យគាត់ញ៉ាំឬមួយក៏ជ្រក់បបរក៏បានដែរវាងាយស្រួលដែរព្រោះពេលល្ងាចឡើងយកកូនទៅលេងសួនចេញក្រៅផ្ទះអីក្បែរក្បែរផ្ទះអញ្ចឹងយើងជ្រក់បបរនៅក្នុងហ្នឹងហើយយើងឲ្យគាត់ញ៉ាំតាមឡានឬមួយក៏កន្លែងដើរលេងនៅសួនអីមុខផ្ទះតិចតួចហ្នឹងអាហ្នឹងក៏វាស្រួលមួយយ៉ាងដែរយើងមិនបាច់កាន់ចានកាន់អីទៅណាប៉ុន្តែបើសិនជាយើងអត់ត្រូវចេញទៅក្រៅទេយើងឲ្យកូនយើងញ៉ាំនៅផ្ទះទៅអានេះខ្ញុំនិយាយទៅពេលវេលាដែលត្រូវចេញទៅក្រៅទេខ្ញុំស្រឡាញ់កែវស្តុកបបរនេះនិយាយទៅបោះ Baby Moo ក្រាស់ល្អកែវគេក្រាស់ល្អហើយពណ៌គេឡើងខ្ជូតមាន BPA free ហើយអឺគេមានសភៅណែនាំប្រាប់ពីរបៀបចំអិនបបរហើយនិងផ្លែឈើចំហុយឲ្យអូនញ៉ាំហើយមកប្រអប់គេហ្នឹងមានដល់8កែវឡើងខ្ជូតខ្ជូតនិយាយទៅមានតូច4ធំ4ហើយយើងអាចកម្ដៅនៅក្នុង microwave បានណាងាយស្រួលមែនទែនសម្រាប់យើងជ្រក់បបរឲ្យអូនហើយមកប្រអប់នេះជ្រក់ផ្លែឈើនេះគេថែមថង់មក5អញ្ចឹងថង់ហ្នឹងយើងប្រើហើយយើងអាចលាងប្រើបាន2 3ដងទៀតតែគេក៏មានលក់ថង់ក្រៅដែរហ្នឹងគេមានថង់គេលក់ខាងក្រៅយើងប្រើពីរដងហើយយើងលាងហើយយើងបោះចោលទៅនិយាយទៅខ្ញុំមើលទៅវាងាយស្រួលសម្រាប់យើងជ្រក់បបរឬក៏ផ្លែឈើអីហើយអាអូនខ្ញុំដាក់កញ្ចប់ចេះគាត់ចេះកាន់បឺតខ្លួនឯង។